កញ្ចុះគេខាងនោះញៀវគឺភ្លុកទៅធ្វើឯណាយាយប៉ែអើយ ចា បងឯងងាប់ដៃងាប់ជើង មើលឯងមកជួយមើលមើលនេះអូខ្ញុំមកបឡាតែឯងយើយ មកដល់បក់ដៃទៅឯងបក់ដៃ អអូនសឹកឡើយអូយកម្ពុជាឥឡូវនេះស្ពានច្រើនម្លេះ ពីខ្លាចដែរមកអត់ងាប់ទេ យេខ្ញុំជាកម្ពុជាតិចតិចខ្ញុំនៅតាំងពី7មករាមក អូជំរាបសួរ Okay អត់សុំអញ្ជើញសុំអញ្ជើញអត់ចេះនិយាយខ្មែរ អូខ្ញុំនិយាយបានតិចទេ អត់ស្ដាប់កម្ពុជា តិចទេ អូអីអីអីនិយាយមកដូចឈួតទេ មិនចេះតែខ្ញុំអញ្ចឹងគាត់មកស្អាតណាស់ ខ្ញុំទើបទៅមកពី7មករាហើយខ្ញុំមកនៅបានទីឆ្នាំ33ឆ្នាំ 33ឆ្នាំ យេប៉ុន្តែអណ្ដាតរបស់ខ្ញុំក៏លាស់ទៅមិនដូចកម្ពុជា okay អឺតែ ដាប់បានតិចតិច តិចតិច ដល់បានតិច និយាយបានតិចតិច តិចតិច និយាយបាន ចប់ឧទាហរណ៍ក្មេងជាម្រាយលើក ចោលវិញភ្លាម មកទៀតជួយតែខាងនេះក៏បានខាងនេះក៏បានខាងនេះ ខាងនេះខាងនេះក៏បានដែរ អូអូអូសម្លាញ់ឲ្យទៅកងរាមយកឡានចូលបន្ទប់ទឹកយើងហ่า អេ អើយទៅយកឡានចូលតុកតុកវិញ ដាក់ខាងក្រៅប្រយ័ត្នក្មេងលួច អត់អី Okay បានជួយជិះខ្លះ ចា ហើយហើយ អុយនឹកមក អូយអត់ទៅបានតែយ៉ាងម៉េច អូកន្លែងខ្ញុំទទួលភ្ញៀវ ហើយចាដល់មិនទៅ ចា អូឯងប្រយ័ត្នអេធ្វើជានេះឋាននៅកន្លែងពន្ធនាគារម៉េច ដូចនេះបានពន្ធនាគារម៉េច បោះបោះបោះអត់ដាក់ឲ្យស្រួលបួលលេងទៅ កន្លែងខ្ញុំទម្លាប់លះចឹងណា ខំទោបានបានដិតដល់អធិស្ឋានជើងសាអីបាទ អូ អូយយើងខានហូបអីមានរបស់ខ្មែរណាតែរបស់ខ្មែរខ្មែរយើងមកមានរបស់ បើ ខ្មែរ កម្ពុជាអត់មានជាតិគីមី អត់មានទេ មានទេ គឺធម្មជាតិសុទ្ធសាធ នៅស្រុកខ្ញុំគេប្រើជាមួយនឹងអង់គ្រី អានោះផ្លែគេណា វិញរៀប ពីរាជ ឯងស្មាន អាឡូជំរាបសួរខ្ញុំនៅណាហ្នឹងបាទអូណែមកហូបអីតិចនៅមាត់សមុទ្រហ្នឹងនៅគៀន បាទបាទបាទជិះបាទជិះ ចាជឿជឿ ហើយហ្នឹងគេ អត់អីជួយអង្គុយជួយអង្គុយយ៉ាទូរស័ព្ទទៅចា ផ្ទះងាប់លើ អូ ស្អីបានលក់ អអានេះសត្វស្អីគេ សួរសួរអត់មានបាន អត់អត់ស្គាល់អត់ស្គាល់ខាងមកយូ គាត់ជាជនជាតិបរទេសអត់ស្គាល់សត្វនៅកម្ពុជា អត់ស្គាល់ អានេះកម្ពុជាគេហៅថាក្រពើ អូបើប្រទេសខ្ញុំហៅខ្យងអូណែនោះបាទបាទគាត់លុយឲ្យខ្ញុំបញ្ញាប់ជិះយន្តហោះទៅស្គន ហែ អេស្គុំនេះណា និយាយ មានតាឡានក្រុង ចងមកខាំប្រមាណខ្ចង ខាំ30000 អូយ30000ស្អីនោះចេះតែបោកខ្ចងមកខាំតែ4តកោហ្នឹងនេះមកខាំ4តកោមកខាំ30000 គាត់លុយ មកខាំពូទៅលើហើយពូ អាមកខាំវា4តកោអូអាឡូអូតើហើយណែអូតាមបានហូបហើយបងណាបញ្ញាប់ហ៎ដល់ដល់ដល់ អេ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 បងលុយ អត់លុយអី អីទេ អត់អីគាត់នឹងអង្គុយនឹងក៏ដូចដែរ អត់ហូបគិតដែរកន្លែងខ្ញុំទៅរកស៊ីកន្លែងខ្ញុំរកស៊ីកន្លែងអង្គុយអត់បងអត់បង 60000 អូយមុនទៅយើងទីបងអីបងមិនដឹងជាប៉ុន្មាន តែណាគាត់នឹងអង្គុយមកពេលអានកសែតតែពីម៉ាក់ក៏ បងគួយកទៀល40000ណាមើលកសែត20000វាសំរុំហើយជួមើលទៅ ចុះភាគរយឲ្យហ្នឹងឯង20%ផង ចឹង60000 60000 ចាមួយទុក អូ មួយ តិចកាច់ទាំងអស់ហេ អត់ទេទេអត់ទេអត់ទេ យកទៅទេ អត់ទេទៅតែខ្លួនចុះ អូយកុំ ទៀត កុំថោកទៀតជាទីថ្លៃថ្នូរឲ្យគេទៅ អត់អើយទេ សំរុំមក សំរុំរបស់គេហើយ ពាក់ព័ន្ធនឹងលបងឯងទេគាត់ផ្សេង តែលោកក៏ជួយចេញលុយ អេ ចឹង60000ណា សំរុំមិនទៅឯងក្រោយមកទៀតណាចា គេអត់ដែរអត់ដែរមានគ្រាន់តែអង្គុយកតេប៉ុណ្ណឹងគេគិតលុយហួសអាហ្នឹងហើយតែគេថាចិញ្ជីងមានរបាក់ណែមើលឲ្យជាក់កុំប្រមាណឃើញទេក្រែងខុសខាត់មិនខានធ្លាប់រាប់អានកុំទុកចិត្តហើយរាប់អានគ្នាប៉ុណ្ណឹងគិតដល់60000មនុស្សយើងចឹងមិនថាមានភ្នែកធំមកភ្នែកចិញ្ជីងតូចរមិញ ខ្លឹងខុសបាត់នៃខាងនាំចំណេញចិនអ្នកលោកអត់អីទេ60000ខ្ញុំឲ្យវិញ កំណាចលោកមហាផ្លិតបច្ចុប្បន្នអត្តន័យបច្ចុប្បន្ន នេះបើនៅបាន1ម៉ោងទៀត អូអូ ខាតពេលវេលា បាទទៅ មិនមករបស់ឯងអត់ចាញ់ខ្ញុំខ្ញុំណាហ៊ានចូល អូ គិតលុយ ឈប់តិចទៀតណាចា អូចឹងខ្ញុំបានទេខ្ញុំលាសិនណាចាំខ្ញុំលុយឲ្យ ចាអ่ะ អត់ទេស្គាល់តែខ្ញុំទៅភ័យ បងឈប់ហើយត្រូវការអីទៀត 40,000 អូយ អូយ ហ៎មកទេនៅកម្ពុជាហើយម្លេះ អេទេមិនហៅ ហើយអត់ច្រើនម៉េចស្អី អី គេខ្លះ អីខ្លះ បាទ ស្អីគេខ្លះ អីគេខ្លះភ្លេចនិយាយអត់ទៀត ចង ចង ចងគ្រាប់1ដុល្លារ តែគេខំស្អីខ្លះបើចានគេតែ1000 ហើយដែលបានដែលបាន បានជួបគ្នា ដែលបានបរទេសមកស៊ីរាល់ថ្ងៃអី របស់ឯងយូរយូរមកម្ដងឯនេះងាយណាបានលុយរបស់ឯងទៀត ខ្យមមួយ1ដុល្លារ មួយរៀល ដុល្លារ 1 2 3 4 5 6 7 1 7 4 10 11 12ថែម80000ទៀត អឺដល់អីអង្គុយគិតមួយ1ម៉ោង1ម៉ោង 70000 70000ខ្ញុំពួកជួនជាតិខ្ញុំយកកៅអីពីផ្ទះទៅ ចង់ក៏បានដែរបងទៅយកមក បាត់ញើទេសចរដោយសារអ្នកឯងធ្វើអំពើអញ្ចឹង តិចដីឲ្យដល់ព្រឹកហ្មងឯង ខ្ញុំមានលុយខ្ញុំមានលុយ មកគេមានលុយឯងកាត់ ក៏ប៉ុន្ មាន តែ លុយមកឲ្យមក ធ្វើអញ្ចឹងអត់កើតអត់កើតអត់ជាពលរដ្ឋកម្ពុជាទេ អេបង ខ្ញុំចង់ជម្រាបចែខ្ញុំជាជនបរទេសទេ សុំលុយសិនមក មិនមែនណែនាំឲ្យអប់រំទេមិនមែនពមៀនទេបាត់ញើទេសចរទាំងជនជាតិខ្ញុំមកទស្សនាឬក៏ដើរទេសចរតាមស្រុកកម្ពុជាយើងលក់ឲ្យតម្លៃត្រឹមត្រូវ ដែរខ្ញុំលក់20 30ឆ្នាំហើយតែមានរបងឯងណាមកចេះស្អីស្ដីឲ្យអីបើចឹងទៅធ្វើបាច់បានខ្ញុំមាន ឬសូលអ៊ូមួយថ្ងៃហើយអត់មានអ្នកណាចូល ចឹងខ្ញុំលក់បានកាប់ម្ដងម្ដងណា ត្រូវហើយអូខ្ញុំឲ្យលុយបានអូខេអឺម៉ាមីនឹងអូនហ៎ អេ ម៉ាដាម ហានី ហ៎ ហៅហានី ហានេះយក ទៅចឹង ឲ្យលុយគេហើយកុំតថ្លៃច្រើនប៉ុន្តែខ្ញុំសុំសួរបន្តិចបាទផ្លូវណាទៅផ្ទះខ្ញុំ មិនទៅសួរតឡាការ មែនទេខ្ញុំមកនេះខ្ញុំស្ដាប់មើលណាបឹកតែគាត់ជាជនជាតិបរទេសមែនណា អូខេ គាត់ស្រឡាញ់ស្រុកខ្មែរយើងគាត់មកកំសាន្តទេសចរតាមតំបន់ទេសចរស្រុកខ្មែរយើងគាត់ឃើញខ្យងឃើញយើងលក់អីចឹងគាត់ចង់ហូបដូចខ្មែរយើងដែរហើយយើងគ្រាន់តែឃើញជនជាតិយើងគិតតែពីកាប់តម្លៃគិតតែពីកោ កាប់ណាគាត់គិតលុយដែរ ហ្នឹងហើយគិតលុយវាហួសចំនួនណាបាត់តែគាត់ជាជនជាតិមែនក៏គាត់ដឹងថានេះតម្លៃប្រហែល1000 2000ដែរហើយយើងយកសិត10000យើងធ្វើអញ្ចឹងវាខូចស្ដាប់ធ្នាប់នេះវាខូចដល់គេដល់ទេទៀតដែលលក់នៅគេហ្នឹងអញ្ចឹងហើយបានវាចេះតែបាត់ពួកទេសចរខានចូលស្រុកខ្មែរយើងកាន់ទៅហូបអីហ្នឹងណាដោយសារតែយើងពីរអ្នកហ្នឹងហើយប្រព្រឹត្តអញ្ចឹងវាខូចដល់គេទាំងអស់ដល់គេឃើញយើងធ្វើអញ្ចឹងអ្នកនោះក៏ដូចអញ្ចឹងណាគេអត់ហ៊ានចូលទេពីព្រោះខ្លាចកាត់នេះអញ្ចឹងទៀត ក៏ម៉ាដាមខ្ញុំលីហើយ អូឥឡូវចេះទៅណែមើលមួយនិយាយតិចខ្ញុំវាបន្តចេះនិយាយ បាទ ចេះទៅណាឥឡូវខ្ញុំឲ្យហូបទៅទេមិនបាច់គិតលុយអីទេ អូទៅទេមានអីមានអីស៊ីទេបើហូបខ្យល់បាទ ហេឲ្យហូបចោល អូឲ្យហូបទៅទេហូបខ្យល់ មួយហើយយល់ចឹងបានថា អែផាយអែផាយអែផាយ អត់ចូលស្អីគេ ខ្លាយកធំ តែពួកតែមកតែ ខប់ដល់ម៉ាដាមយើងខ្ញុំលាសិនហើយអូយកសេកបើកលុយនៅបេង ណាគេព្រីឲ្យគេអត់គិតលុយទេ អត់គិតលុយទេ ជប់ធ្វើអញ្ចឹងទៀតបាត់ភ្ញៀវហើយ បាទ អូខេតោះអូនសម្រាប់ យើងជប់ទៅយើង យកតម្លៃធម្មតាធម្មតាអញ្ចឹងបានតែចេះតែកចុះគេលុះពេញពេញឯងអត់ ក៏ទៅយើងមុខក្រាមបាច់គេស្ដីឲ្យអត់ដឹងខ្លួន បានហើយថ្ងៃក្រោយយើងលក់ចឹងឲ្យមានអនាម័យមានធុងអីចឹងមកសម្រាប់គេដាក់សម្រាមដាក់របស់យើងឯហ្នឹង បងឯងបងចេះចាខាងវិន័យស្អាតស្អំអីហ្នឹងបងឯងជួយបោះជួយសម្រាមអីចឹងផង ណា ជួយខាងធ្វើឲ្យមើលអានជាគ្រូបងឯងធ្វើឲ្យខ្ញុំមើលម្ដងទៅថ្ងៃក្រោយខ្ញុំរៀនតាមបងតមកបងបងចា ហើយណាអនាម័យតាំងពីកដាយកមកដាក់ជាមួយខូចទៅអញ្ចឹងវាខូចសុខភាពអស់ណាវាឈឺពោះឈឺអី អរគុណណាស់លោកបងអើយបានមកជួយណែនាំគេថាវភ្ញៀវទេសចរហ្នឹងវាកាត់ប្រថយទៅតាមអា តាមភាពដែលយើងលក់មកលោកបងជួយជួយមូកទេលឲ្យផង អើមិញអស់60000ខ្ញុំមកជួយលើក បាទអរគុណណាស់លោកបងអរគុណបាទ សេវាជួយលើក60000។